ចិនសើចត្រេកពេលនិងធ្វើមុខស្រពោះរែងមួយយប់ហើយអូនគេងលងលក់ភ្លឹងបាត់ភ្នែកមិននិយាយសួរអ្វីក៏លែងដឹងក្មេងក្បាលរឹងអូនស្អប់អូនខឹងនឹងបងមែនទេបងគឺជាគ្រូពេទ្យមានមេតីព្យាបាលជំងឺតែមិនចង់ឃើញសង្សារបងឈឺបែបនេះទេអូនត្រូវតែរឹងមាំតាមបីបងណាស្នេហ៍កុំធ្វើឲ្យបងភ័យបានទេបងអងវងគឺអូនគ្មានសិទ្ធិធ្វើជាអ្នកជំងឺបងទេគឺអូនគ្មានសិទ្ធិទុកបងចោលបែបនេះបានទេឈប់រៀបការបងត្រៀមរួចហើយឃើញអត់ស្អាតទេបើភ្នែកឡើងលឺបងហៅទៅកុំទៅចោលបងជាគ្រូពេទ្យមានមេតីព្យាបាលជំងឺតែមិនចង់ឃើញសង្សារបងជាបែបនេះទេអូនត្រូវតែរឹងមាំតាមបីបងណាស្នេហ៍កុំធ្វើឲ្យបងភ័យបានទេបងអងវងគឺអូនគ្មានសិទ្ធិធ្វើជាអ្នកជំងឺបងទេគឺអូនគ្មានសិទ្ធិទុកបងចោលបែបនេះបានទេឈប់រៀបការបងត្រៀមរួចហើយឃើញអត់ស្អាតទេបើភ្នែកឡើងលឺបងហៅទេកុំទៅចោលបងគឺអូនគ្មានសិទ្ធិធ្វើជាអ្នកជំងឺបងទេសន្យាហើយនឹងមើលថែគ្នាដល់ចាំងកងខ្នងអូនទៅបាត់បានកូនក្រមុំណាក៏នឹងបងអូនអើយអូនយកបងទៅផងបងនឹកអូនណាស់អូនទៅបាត់បានអ្នកណាក៏ជាមួយនឹងបងពីភពលោកនិងពេលគ្មានអូនងងឹតខ្លាំងណាសប្រៃប៉ុណ្ណាគ្មានអ្នកដឹងថាខ្ញុំអាយកាប៉ុណ្ណាគ
ឃើញខ្ញុំផ្លាស់ប្ដូរសង្សារច្រើនស្មានថាខ្ញុំសាវាអ្នកខ្លាំងចោទថាខ្ញុំពៀននារីម្នាក់ម្នាក់ស្រឡាញ់ខ្ញុំមិនដែលបានយូរប្រឹងតស៊ូអស់ហើយបាន 4-5 ថ្ងៃឬខ្ញុំជាមនុស្សចង់រៃឬគេជាមនុស្សប្រៃផ្សៃហេតុអ្វីក៏យ៉ាងនេះមិនយល់ទេក្រំចង់មានមនុស្សម្នាក់ជល់អារម្មណ៍សោយឬចង់មិនចោលគ្នាជួបលៀងក្តៅឬរងាក្បែរគ្នាមិនព្រមទៅណាតើម្នាក់នោះនៅឯណាត្រូវដើររកនៅទីណាកាត់ហើយឬនៅរស់ស្រីដែរខ្ញុំប្រាថ្នាកាត់ហើយឬនៅរស់ស្រីដែរស្មោះស្នេហាបើកាត់ហើយជួយបង្ហាញខ្លួនឲ្យឃើញផងណាចង់សុំរៀបការសាងគ្រួសារស្មោះ100ឆ្នាំកាត់ហើយឬនៅរស់ស្រីដែរខ្ញុំប្រាថ្នាទោះយូរប៉ុណ្ណាក៏ខ្ញុំស្ម័គ្រចិត្តរងចាំចង់មានអ្នកជាបាមេដូចតិចខ្ទមព្រះស្រំមួយនេះឲ្យដូចតាមឡើងវិញម្នាក់ស្រឡាញ់ខ្ញុំមិនដែលបានយូរប្រឹងតស៊ូអស់ហើយបាន 4-5 ថ្ងៃឬខ្ញុំជាមនុស្សចង់រៃឬគេជាមនុស្សប្រៃផ្សៃហេតុអ្វីក៏យ៉ាងនេះមិនយល់ទេក្រំចង់មានមនុស្សម្នាក់ជល់អារម្មណ៍សោយឬចង់មិនចោលគ្នាជួបលៀងក្តៅឬរងាក្បែរគ្នាមិនព្រមទៅណាតើម្នាក់នោះនៅឯណាត្រូវដើររកនៅទីណាកាត់ហើយឬនៅមនុស្សស្រីដែរខ្ញុំប្រាថ្នាកាត់ហើយឬនៅមនុស្សស្រីដែរស្មោះស្នេហាបើកាត់ហើយជួយបង្ហាញខ្លួនឲ្យឃើញផងណាចង់សុំរៀបការសាងគ្រួសារស្មោះ100ឆ្នាំកាត់ហើយឬនៅមនុស្សស្រីដែរខ្ញុំប្រាថ្នាទោះយូរប៉ុណ្ណាក៏ខ្ញុំស្ម័គ្រចិត្តរងចាំចង់មានអ្នកព្យាបាលបែរនោះតិចខ្ទមព្រះស្រំមួយនេះឲ្យដូចតាមឡើងវិញកាត់ហើយឬនៅមនុស្សស្រីដែរខ្ញុំប្រាថ្នាទោះយូរប៉ុណ្ណាក៏ខ្ញុំស្ម័គ្រចិត្តរងចាំចង់មានអ្នកព្យាបាលបែរនោះតិចខ្ទមព្រះស្រំមួយនេះឲ្យដូចតាមឡើងវិញThank you.
អូនបានប្រគល់ឲ្យទាំងនឹងថាចុងក្រោយយើងគង់តែបែកគ្នាតែការស្រឡាញ់មិនអាចទុកហាមវេលាត្រូវតែស្រឡាញ់គ្នាទោះនឹងមានវេលាបែកមិនមែនមិនស្មោះព្រោះជាមនុស្សមានបេះដូងមានរឿងលាក់ក្នុងខ្លួនឈឺចាប់មិនហ៊ានស្រែកខឹងស្ដីទៀតចុងព្រោះបងអ្នកសុំអូនបាយក៏ប៉ុន្តែទឹកភ្នែកនៅតែនឹកគ្រាអន់លងយកបេះដូងអូនត្រឡប់ទៅវិញចុងទុកអងនោះប្រុងដែរមិនដូចបងលោកមនុស្សដែលស្មងហើយចេញមើលថែនួនឡងកុំនៅខូចចិត្តសៅមងយូរពេកដៃអាចចាប់ដៃគាត់មិនអោយទៅណាប៉ុន្តែស្នេហាមិនអាចហាមបានសុំត្រឹមលួចនឹកសុំលួចយំហូរទាំងភ្នែកអូស្អែកបងត្រូវថែគេពេញសិទ្ធមិនមែនមិនស្មងព្រោះជាមនុស្សមានបេះដូងមានរឿងលាក់ក្នុងខ្លួនឈឺចាប់មិនហ៊ានស្រែកខឹងស្ដីទៀតចុងព្រោះបងអ្នកសុំអូនបាយក៏ប៉ុន្តែទឹកភ្នែកនៅតែនឹកគ្រាអន់លងយកបេះដូងអូនត្រឡប់ទៅវិញចុងអងមនុស្សប្រងដែលមិនដូចបងរកមនុស្សដែលស្មងហើយចេញមើលថែនួនឡងកុំនៅខូចចិត្តសៅមងយូរពេកដៃអាចចាប់ដៃគាត់មិនអោយទៅណាប៉ុន្តែស្នេហាមិនអាចហាមបានសុំត្រឹមលួចនឹកសុំលួចជុំហូរទាំងភ្នែកអូស្អែកបងត្រូវថែគេពេញសិទ្ធយកបេះដូងអូនត្រឡប់ទៅវិញចុងទុកអងនោះប្រងដែរមិនដូចបងរកមនុស្សដែលស្មងហើយចេញមើលថែនួនឡងកុំនៅខូចចិត្តសៅមងយូរពេកដៃអាចចាប់ដៃគាត់មិនអោយទៅណាប៉ុន្តែស្នេហាមិនអាចហាមបានសុំត្រឹមលួចនឹកសុំលួចជុំហូរទាំងភ្នែកអូស្អែកបងត្រូវថែគេពេញសិទ្ធThank you.
តើបែកបងឬបែកគេមិនអាចទេបើជ្រុះទាំងទីស្នេហានេះបន្តទីនៅចាំតែអូនបែកមួយណាបែកមួយណាត្រូវដឹកគិតមកខ្វល់រឿងស្នេហ៍មិនសូវទំនេរតែខ្ញុំត្រូវឆ្លៀកគិតរឿងបែកគ្នាក៏ពិតមិនអាចនឹងគិតវេបានមនុស្សស្រីម្នាក់មានសង្សារដល់ទៅពីហើយម្នាក់នោះគឺជាមិត្តខ្ញុំក្បែរប្រានរឿងមិនស្មានយើងស្មោះនាងគឺដូចដូចគ្នាត្រូវប្រជុំគ្នាគិតឲ្យស្រេចឲ្យនេះសម្រេចកុំយឺតវេលាទាំងអស់គ្នាចំណងពួកយើងពីរនាក់ម្នាក់គ្មានស្រីការជឿចាប់មិនបន្តទុករៀងខ្លួនត្រូវតែសារឿងមិនស្ងៀមអស់ដៃឆ្លើយប្រាប់មកស្រីកុំបងអង្គនេះទីបើបែកបងឬបែកគេមិនអាចទេបើជ្រុះទាំងពីរស្នេហានេះបានដល់ទីគឺនៅតែចាំអូនបែកមួយណាបើមានបងគឺអត់គេបើមានគេអូនកុំឆ្លើយឆ្លាតកុំត្រឡប់រកបងណាចង់ប្រាប់ថាបងលែងតទួលជឿចាយហើយតែសោចឲ្យរយះមាត់ព្រោះតែស្រីក្បត់យូរហើយខ្ញុំមិនដឹងដល់ពេលដឹងព្រោះលឺស្ទើរតែហោះបាត់ពីក្នុងខ្លួនមិនលើគ្នាទេការជឿចាប់របស់ឯងគ្នាឈឺស្ដាយស្ដាយនាងលែងបាត់ពួនតែត្រូវត្រៀមខ្លួនស្ដាប់នាងយកមួយណាតើបែកបងឬបែកគេមិនអាចទេបើជ្រើសទាំងពីរស្នេហានេះបានដល់ទីគឺនៅចាំតែអូនបែកមួយណាបើមានបងគឺអត់គេបើមានគេអូនកុំឆ្លើយឆ្លាតកុំរលំរកបងណាចង់ប្រាប់ថាបងលែងតទួលតើបែកបងឬបែកគេមិនអាចទេបើជ្រើសទាំងពីរស្នេហានេះបានដល់ទីគឺនៅតែចាំអូនបែកមួយណាបើមានបងគឺអត់គេបើមានគេអូនកុំឆ្លើយឆ្លាតគុំត្រឡប់រកបងណាចង់ប្រាប់ថាបងលែងតទួលឈឺចាក់
្នែកបងមើលដឹងថាអូនចង់បែកភ្នែកបងមើលដឹងថាអូនផ្លាច់ហើយភ្នែកបងកំពុងតែចង់យំហើយត្រង់ត្រើយតើឲ្យបងគួរទៅផ្លូវណាដែរស្រឡាញ់គេថារឿងធំគឺចិត្តតាមពិតឃ្លានេះមិនទាន់ត្រូវទេនៅមានរឿងមួយនោះទៀតដែលធំជាងគេគឺស្នេហ៍មានលុយទៀតទើបថែគង់ក្តីស្រឡាញ់ដែលឥតបានកាគឺគ្មានលុយក្នុងហោប៉ៅទោះស្មោះដល់ស្លាប់ទៅក៏មិនគង់វង់បើសិនជាមានលុយវិញស្នេហ៍រត់តែស្រស់ផូរផង់បងសុំនិយាយត្រង់ត្រង់អូនកុំខឹងពេលបងខ្លាចជាសេថៃអ្វីៗពេលនេះកុំបៃយើងដើរទៅមុខតស្អាតដោយការប្រឹងអូនមិនបាច់ស្នេហ៍អ្នកមានចោលបងទេបើប្រោនឹងព្រោះអីបងដឹងបងមិនអាចគ្មានអូបែកមិនបានទឹកភ្នែកមិននឹងលួចហូរពេលណាទឹកភ្នែកប្រាប់ថាទុកមិនជាប់ទេទឹកភ្នែកព្រោះស្នេហ៍មិនសមបំណងខុសគេទេទេមិនគួរបែបនេះឡើយក្តីស្រឡាញ់ដែលឥតបានកាគឺគ្មានលុយក្នុងហោប៉ៅទោះស្មោះក៏ស្លាប់ទៅក៏មិនគង់វង្សបើសិនជាមានលុយវិញស្នេហ៍រត់តែស្រស់ផូរផង់បងសុំនិយាយត្រង់ត្រង់អូនកុំខឹងពេលបងខ្លាចជាសេដ្ឋីអ្វីៗពេលនេះកុំបាយយើងដើរទៅមុខតស្អាតដោយការប្រឹងអូនមិនបាច់តែអ្នកមានចោលបងទេបើប្រោនឹងព្រោះអីបងដឹងបងមិនអាចគ្មានអូបែកមិនបានបងកាគឺគ្មានលុយក្នុងហោប៉ៅទោះស្មោះក៏ស្លាប់ទៅក៏មិនគង់វង្សបើសិនជាមានលុយវិញស្នេហ៍រត់តែស្រស់ផូរផង់បងសុំនិយាយត្រង់ត្រង់អូនកុំខឹងទុំទេបងខ្លាចជាសេដ្ឋីអ្វីៗពេលនេះកុំបែកយើងដើរទៅមុខតស្អាតដោយការប្រឹងអូនមិនបាច់តែអ្នកមានចោលបងទេបើប្រោនឹងព្រោះអីបងដឹងបងមិនអាចគ្មានអូបែកមិនបានអូនមិនបាច់ស្នេហ៍អ្នកមានចោលបងទេបើប្រោលឹងព្រោះអីបងដឹងបងមិនអាចគ្មានអូបែកមិនបានអូនទៅអើយបង
់គាត់ទ្រូងខ្ញុំរួចមកបន្លំហេតុការមុខធ្លាប់តែញញឹមប្រែអង្សងខឹមពេលនិញគេយកងើជីវ៉ាឲ្យបងទឹកភ្នែកញើសោកាហើយគុំរៀមថាបើហ៊ានតវ៉ាអើយសូនក្លាចហើយបុនសັ້ງច្រវាំងកំចងមាសពឹកកែវកងចែកបងស្រីវ៉ាដាំងទៅឬមនុស្សពេញញើផែនដីដាច់លោកលើកដៃប្រហាស្នេហ៍ខ្ញុំទៅរួចអោទឹកភ្នែកនឹងក្រស្រាយយំអង្វរតែមានបងបងអើយបញ្ហាប្រពន្ធខ្ញុំស្មើនឹងសងខាងអើយសូមអង្គទេវតាជួយពីចារណារូបខ្ញុំផងមាសពេជ្រកែវកងចែកបងស្រីវ៉ាដាំងទៅឬមនុស្សពេញញើផែនដីម្លេចលោកលើកដៃប្រហាស្នេហ៍ខ្ញុំទៅរួចអោទឹកភ្នែកនឹងក្រស្រាយយំអង្វរតែមានបងកងអើយបញ្ហាឡន់ប្រពន្ធខ្ញុំស្មើនឹងសងខាងអើយសូមអង្គទេវតាជួយពិចារណារូបខ្ញុំផThank you.
ការប្រចណ្ឌកើតព្រោះស្រឡាញ់បើប្រចណ្ឌជ្រុលវិញនឹងប្រែជុំលួងស្រឡាញ់ប្រយោយໄວបើសិនជួបឃើញតែឆ្លួងកុំអួតស្មងដោយហួងហែងគ្មានទុំនេះពេលឃើញបងស្និទ្ធស្នាលជាមួយអ្នកផ្សេងអូនតែគិតខ្លួនឯងថាបងស្នេហ៍គេមិនដែលគិតថាការស្និទ្ធស្នាលជាមិត្តភក្តិទេរកគ្រឿងអត់ហែរីករាលជាបញ្ហាហត់ឬនៅប្រចណ្ឌបងច្រើនហើយដែរគឺលំតែសំរោះឲ្យជីវាយូយូទៅស្រលាញ់គ្នាឃើញតែបញ្ហាមិនទាន់រៀបការយងចិត្តខ្លាំងទៅហើយស្ដាប់គ្នាផងកុំចូលចេញយកតែឈ្នះនៅមាននេះកុំថាបងកាចឡើយមិនបាច់គ្នាតែសូមគិតមួយរយាហើយទុកពេលឲ្យត្រានត្រៃជាបាជុំងឺប្រចណ្ឌចេញសិនស្និទ្ធស្នាលជាមួយអ្នកផ្សេងអូនតែគិតខ្លួនឯងថាបងស្នេហ៍គេមិនដែលគិតថាការស្និទ្ធស្នាលជាមិត្តភក្តិទេរកគ្រឿងអត់ហើយរីករាលជាបញ្ហាហត់ឬនៅប្រចណ្ឌបងច្រើនហើយដែរគឺមុំតែសំរោះឲ្យជីវាយូយូទៅស្រលាញ់គ្នាឃើញតែបញ្ហាមិនទាន់រៀបការយងចិត្តខ្លាំងទៅហើយស្ដាប់គ្នាផងកុំចូលចេញយកតែឈ្នះនៅមាននេះកុំថាបងកាចឡើយមិនបាច់គ្នាតែសូមគិតមួយរយាហើយទុកពេលឲ្យត្រានត្រៃជាបាជុំងឺប្រចណ្ឌចេញសិនហត់ឬនៅប្រចណ្ឌបងច្រើនហើយដែរគឺលំមតែសំរោះឲ្យជីវាយូយូទៅស្រលាញ់គ្នាឃើញតែបញ្ហាមិនទាន់រៀបការយងចិត្តខ្លាំងទៅហើយស្ដាប់គ្នាផងកុំចូលចេញយកតែឈ្នះនៅមាននេះកុំថាបងកាចឡើយមិនបាច់គ្នាតែសូមគិតមួយរយាហើយទុកពេលឲ្យត្រានត្រៃជាបាជុំងឺប្រចណ្ឌចេញសិនមិនបាច់គ្នាតែសូមគិតមួយរយាហើយទុកពេលឲ្យត្រានត្រៃជាបាជុំងឺប្រចណ្ឌចេញសិនបាយគ្នាយូរហើយមិន
តិចថ្ងៃទីហេតុអ្វីបងនៅតែនឹកអូនម្ដងម្ដងពេលភាពនឹកកើតឡើងញ័រភឺតភឺតបែងនងហើយគិតថារូបអូននៅនឹកបងដែរអនុស្សាវរីយ៍ណាស់បានដាក់ក្នុងចិត្តពេលទីយកមកគិតជឿចាំហូហែបាយបាយនេះជាគុំហងបងដែរនៅពេលអង្គសិតស្នេហ៍ក៏អោកាសុំទុំពេលនេះមានថ្មីដើមដើមបីបីបារត់ខ្លាចក្បែរគេតែខ្លួនគ្មានចិត្តស្មុគរួមចិត្តនឹកអូនអស់មានស្នេហ៍ស្មោះសម្រាប់គេពេលនេះមានថ្មីដូចគ្មានអ្វីវៃព្រោះបេះដូងមិនបានប្រគល់គេទេក្បែរគឺចេះតែក្បែរដឹងត្រឹមតែនឹកបងនៅនឹកអូនយប់ឡើងតែយោសុំអោបអូនរលយប់ហាក់ដូចមិនទាន់ចប់ដូចនៅជិតខ្លួនពេលភ្ញាក់ឡើងកាលណារុនធុនពេលបាត់ស្រួនទឹកភ្នែកក៏អង្រួនត្រូវតែហូរឲ្យស្បាយខ្លាំងពេលនេះមានថ្មីដើមបីបីបារត់ខ្លាចក្បែរគេតែខ្លួនគ្មានចិត្តស្មុគរួមចិត្តនឹកអូនអស់គ្មានស្នេហ៍ស្មោះសម្រាប់គេពេលនេះមានថ្មីដូចគ្មានអ្វីព្រោះបេះដូងមិនបានប្រគល់គេទេក្បែរគឺចេះតែក្បែរដឹងត្រឹមតែនឹកបូនពេលនេះមានថ្មីដើមដើមបីបីបារត់ខ្លាចក្បែរគេតែខ្លួនគ្មានចិត្តស្មុគរួមចិត្តនឹកអូនអស់គ្មានស្នេហ៍ស្មោះសម្រាប់គេពេលនេះមានថ្មីដូចគ្មានអ្វីព្រោះបេះដូងមិនបានប្រគល់គេទេក្បែរគឺចេះតែក្បែរដឹងត្រឹមតែនឹកអូនពីកាយសងសាអត្ថាបានអងឯកសប្រានគ្មានសល់ត្រង់ណាក្លិនក្រមបងអបថាបកែ
ជីវ៉ាព្រឺព្រួចទុនអស់កាយាស្នេហាដំបងសូដនមូលក្លំលើដើមទ្រូងស្រីសាច់សោខ្ចីក្នុងទ្រូងញាប់ភ័យព្រឺព្រើនេត្រារូបអូនស្រងដងខ្លួនសមនឹងហត្ថាចង់កេងដូចទេពធីតាឲ្យចេតនាមើលគ្មានទួងអ្វីតាមទ្រូងប៉ះគ្នាពងងារស្រវាអបបងកែភ្នែកដូចបិទទាំងសងអូនសឹមប្រពងថាកុំចូលស្រីអូនថាស្នាស្មុំប្រគល់ជូនព្រមអាចារីចាត់បងរំភើបលីភ័យសែនស្ដាយពេលភ្ញឹងដឹងខ្លួនយល់សពច្បាស់ពេកបងស្ទើស្រែយំស្ដាយមៀងមុំមិនបានថ្នាក់ភ្នំឲ្យអង្ចិនដាស្អត់ណាស់តើបើនៅដល់ទីណាជាតិនេះតើធ្វើយ៉ាងណាបានរួមស្នេហាដូចក្នុងសុបិនសពច្បាស់ពេកបងស្ទើស្រែយំស្ដាយមៀងមុំមិនបានថ្នាក់ភ្នំឲ្យអង្ចិនដាអូនស្អត់ណាស់តើបើនៅដល់ទីណាជាតិនេះតើធ្វើយ៉ាងណាបានរួមស្នេហាដូចក្នុងសុបិនចាំចេញទៅបងអាចរស់នៅរួមដូចគេដូចឯងតែឈ្ងល់បែងដូងមិនចេញស្នេហ៍ស្រីផ្សេងពីសោតទទួលបែចំបែមិនអាចមនុស្សជាច្រើនរហើយខ្លាចខ្មោចនឹងខ្លាចញញើតសត្វកំណាច់តែបងវិញនឹកអូនខ្លាំងគឺបងយំខ្លាចគឺខ្លាចពេលនឹកចង់ឃើញអូនមិនបានឲ្យ
យបងសូមជួបសូមជួបអូនបន្តិចមកនឹងថាពេលបងរកជាការំខានតែនឹកខ្លាំងហាមមិនបានឲ្យពេលបងប៉ុន្មានក៏ព្រមតាមដែរឲ្យបងសុំជួបហើយប្រាប់ដល់សង្សារស្រីជួបនេះមិនមានន័យចង់បំបាយទេសុំជួបបំពីនឹកយូរខែព្រោះការយើងបែកស្នេហ៍បងមិនអង់ចិត្តចឹងចេញទៅបងអាចរស់នៅរួមដូចគេដូចឯងតែឈប់បែងដូងមិនចេញស្នេហ៍ស្រីផ្សេងពីសោតទូទៅបែចំបែមិនអាចមនុស្សជាច្រើនរហើយខ្លាចខ្មោចនឹងខ្លាចញញើតសត្វកំណាច់តែបងវិញនឹកអូនខ្លាំងគឺបងយំខ្លាចគឺខ្លាចពេលនឹងចង់ឃើញអូនមិនបានអើយបងសូមជួបសូមជួបអូនបន្តិចមកនឹងថាពេលបងរកជាការំខាននឹកខ្លាំងហាមមិនបានឲ្យពេលបងប៉ុន្មានក៏ព្រមតាមដែរឲ្យបងសុំជួបហើយប្រាប់ដល់សង្សារស្រីជួបនេះមិនមានន័យចង់បំបាយទេសុំជួបបំពេនឹកយូរខែព្រោះការយើងបែកស្នេហ៍បងមិនអង់ចិត្តគេស្មងអូន
លែងសើមិនបានយកធ្វើប្រពន្ធគ្រប់យ៉ាងលែងដូចគ្រាមុនកោធ្ងន់ហើយណាថ្លៃកោឡាពលដៃស្រីពលទឹកប្រាំងអស់ហើយចិត្តស្មឹងចិត្តរងនៃគ្មានទោះលើកអោយគ្មានចម្លើយអភ័យក្លាជារីងរៃជាថ្មីម្ដងទៀតយកអូនទុកត្រឹមលែងសើមិនបានយកធ្វើប្រពន្ធគ្រប់យ៉ាងលែងដូចគ្រាមុនកោធ្ងន់ហើយណាថ្លៃកោឡាពលដៃស្រីពលទឹកប្រាំងអស់ហើយចិត្តស្មឹងចិត្តរងនៃគ្មានទោះលើកអោយគ្មានចម្លើយអភ័យក្លាជារីងរៃជាថ្មីម្ដងទៀតទោះបីនឹងគ្មានលទ្ធផលចាំមងដល់ចាំខ្ញុំងើបដើរចេញពីជីវិតគេនៅខំញោញឹមលេងលេងសិនអោកាំងមានមិនច្រើនទេព្រោះអីគេចិត្តឈប់ក្បែរខ្ញុំនេះហើយចង់ធ្វើខួបស្នេហ៍គុំរំការស្រឡាញ់ចង់បំពេញចិត្តមុនចាក់ចេញចង់ផ្អែមហែមចុងក្រោយព្រោះស្នេហាគេត្រូវរើគ្នាវិញហើយអោជីវិតអ្នកកុំដោអើយអស់ពេលថៃជីស្នេហាទ្រពសោយបែជាទឹកភ្នែកអូសូស្រឹងព្រោះប្រុសពីរអ្នកត្រូវដើរចេញម្នាក់ព្រោះផុតកំណត់ក្បែរអូនប្រាប់ថាអូនត្រូវគ្នាវិញអូននៅត្រូវការគេអូនអរគុណបងកុំដោថៃកលោចង់ប្រាប់ថាជប់ធ្វើមនុស្សកុំតអូន
ចង់ធ្វើមនុស្សដែលថាត្រានត្រៃរហូតដល់ដៃបងថ្ងៃមុនសប្បាយចិត្តណាស់ព្រោះអូនគ្មានគេតែមានបងថ្ងៃនេះមានគេវិញម្ដងបងទឹកភ្នែកកុំរំកាស្រលាញ់ចង់បំពេញចិត្តមុនចាក់ចេញចង់ផ្អែមហែមចុងក្រោយគ្រូស្នេហាគេត្រូវរើគ្នាវិញហើយអោជីវិតអ្នកកុំតអើយអស់ពីថៃជីស្នេហាទ្រពសោយបែជាទឹកភ្នែកអូសូស្រាំងព្រោះប្រុសពីរនាក់ត្រូវដើរចេញម្នាក់ព្រោះផុតកំណត់ក្បាយអូនប្រាប់ថាអូនត្រូវគ្នាវិញអូននៅត្រូវការគេអូនអរគុណបងគុំដោះថៃគុណលោចង់ប្រាប់ថាជប់ធ្វើមនុស្សគុំតអូនមួយពេលទៀតហើយតែចង់ធ្វើមនុស្សដែលថៃត្រានត្រៃរហូតដល់ដៃបងថ្ងៃមុនសប្បាយចិត្តណាស់ព្រោះអូនគ្មានគេតែមានបងថ្ងៃនេះមានគេវិញម្ដងបងទឹកភ្នែកជីស្នេហាទ្រពសោយបែជាទឹកភ្នែកអូសូស្រាំងព្រោះប្រុសពីរនាក់ត្រូវដើរចេញម្នាក់ព្រោះផុតកំណត់ក្បាយអូនប្រាប់ថាអូនត្រូវគ្នាវិញអូននៅត្រូវការគេអូនអរគុណបងគុំតថៃគុណលោចង់ធ្វើមនុស្សដែលថាត្រានត្រៃរហូតដល់ដៃបងថ្ងៃមុនសប្បាយចិត្តណាស់ព្រោះអូនគ្មានគេតែមានបងថ្ងៃនេះមានគេវិញម្ដងបងទឹកភ្នែកថ្ងៃមុនសប្បាយចិត្តណាស់ព្រោះអូនគ្មានគេតែមានបងថ្ងៃនេះមានគេវិញបងទឹកភ្នែកធ្លាប់ជួបរឿងដូចខ្ញុំគ្រួសារបងខំអើយរៀបការ
អោប្រកាតាកតងជាមួយនឹងសងសាហាមតវ៉ានឹងច្បាប់បាញ់ជាសាមីនេះហើយនៅមានទៀតឬមួយជាកម្ពីអោយមនុស្សស្រឡាញ់គ្នាត្រូវបែកបាក់គ្នាលែងមានវេលាជុំសាសងមិនចង់ក្រោកបើកភ្នែកឡើងសមនឹងឃើញអូនយំឈឺចាំបងរស់មានក្តីសុំឯអូនរំដូចស្លឹងអមូលអាប់រោបួងបែងដងស្គាល់ជាគ្នាច្រើនឆ្នាំហើយដែរមិនអាចផ្ដាច់ចំណងជូតទឹកភ្នែកនួនអងហើយកាន់ដៃបងត្រូវឲ្យឆ្លងអមភាសាឲ្យបានបងមិនព្រមយកប្រពន្ធទេបើអូននៅតែយំបើឲ្យបងក្បត់អូនព្រោះតែមេក្រលំព្រមរលាយអំពីផែនដីបងមិនព្រមយកប្រពន្ធទេបើមិនមែនជាស្រីបេះដូងមានតែមួយសម្រាប់ថ្លៃស្លាប់ក៏មានន័យដែរបីអូឃើញអូនយំឈឺចាំបងរស់មានក្តីសុំឯអូនរំដូចស្លឹងអមូលអាប់រោបួងបែងដងស្គាល់ជាគ្នាច្រើនឆ្នាំហើយដែរមិនអាចផ្ដាច់ចំណងជូតទឹកភ្នែកនួនអងហើយកាន់ដៃបងត្រូវឲ្យឆ្លងអមភាសាឲ្យបានបងមិនព្រមយកប្រពន្ធទេបើអូននៅតែយំបើឲ្យបងក្បត់អូនទោះតែមេក្រលំភ្នំរលាយអំពីផែនដីអូនមិនព្រមយកប្រពន្ធទេបើមិនមែនជាស្រីបេះដូងមានតែមួយសម្រាប់ថ្លៃស្លាប់ក៏មានន័យដែរបីអូនប្រពន្ធទេបើអូននៅតែយំបើឲ្យបងក្បត់អូនក៏តែមេរលំភ្នំរលាយអំពីផែនដីអូនមិនព្រមយកប្រពន្ធទេបើមិនមែនជាស្រីតែនៅមានតែមួយសម្រាប់ថ្លៃ